ចូលសុំអាអូស្អីនេះអូននោះ ហើយបងធ្វើអីហ្នឹង Sorry, sorry មានធ្វើអីបងឃើញប្រពន្ធមើលយូរៗទៅចង់លំលំប្រពន្ធខ្លួនឯងមិនហ៎ ផ្អែមហើយបងទៅធ្វើការចង់ អឹមថ្ងៃបងអត់មានអារម្មណ៍ធ្វើការមកដាក់ច្បាប់សិនអាឡូមេអឺមេថ្ងៃនេះខ្ញុំធ្វើការអត់ការមេខ្ញុំប្រដាសាយកមេញើកមិនត្រូវទឹកភ្លៀង ក្អកបងឡើងហ្វេក អឺប៉ុណ្ណឹងអត់រៀលទៀត អត់រៀលទេសុំក្អកម្ដងទេមើល ក៏ដាក់សាយ អូធ្វើការមានចឹងធ្វើការ តែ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  បង ហើយ ប្តីមិនមកគេងវិញចឹង អូនឯងហៅបង អូយអូនគាត់ចង់ប្រាប់ប្តីថាឡានអូនទុកនៅមុខខុនដូ អូចឹងទេអូអូខេ សុខភាពតាមផ្លូវប្តី បងញ៉ាំបាយសិនណាចាំធ្វើការ អើយអត់ស៊ីទេបាយស៊ីមួយពងមិនរងថ្ងៃមានកន្លងណាធ្វើការហ៎ហេ ណាគេអ្នកចោលបាន ខ្ញុំអ្នកចោលបង អាណាអ្នកដាំ អ่ะប្រពន្ធខ្ញុំអ្នកដាំបងធ្វើអីគេហ្នឹងបងបងមិនបានទៅជូតនឹងប្រពន្ធខ្ញុំអត់ជូតនឹងខ្ញុំអញ្ចឹងបង ណាអ្នកដាំ គាត់អ្នកដាំ អើបើគ្មានភ្លើងគឺគ្មានផ្សែងនេះបើនាងមិនអ្នកដាំទេបាយនេះក៏ឯងគ្មានមកចេះដាក់លើមុខយើងបានដែរ ខ្ញុំសុំទោសបងមិនមកបងឯងដោះលែងប្រពន្ធខ្ញុំមកបងឯងចង់ធ្វើអីខ្ញុំក៏បានដែរបង តែពេញចិត្តនៅ ពេញចិត្តហើយបងអរគុណបង អើហើយថៃបានឆ្លោះគ្នាមកគប់បាយចោលអញ្ចឹង អូកាប់ពិតទៅខ្ញុំខឹងប្រពន្ធខ្ញុំពេកខ្ញុំទៅធ្វើការងារបើប្រាក់ខែមកខ្ញុំឲ្យគាត់អស់អស់លីងមួយខែ500ឲ្យគាត់ទាំងអស់ទាំងអស់ហើយដល់ពេលគាត់យកបាយឲ្យខ្ញុំយកទៅធ្វើការបាយមួយពងមាន់បាយមួយពងទាវាអត់មានអីថ្មីសោះបងអញ្ចឹងខ្ញុំខឹងខ្ញុំអត់មានកម្លាំងធ្វើការទេ មិនបានឲ្យប្តីញ៉ាំបាយមួយពងបាត់ពងទាអញ្ចឹង មិនឲ្យគាត់ញ៉ាំតែពងមកពងទាមិនបងបើមួយខែមួយខែបើកប្រាក់ខែមកឲ្យថ្លៃតែជួលអស់បាត់អីហ្នឹង យកចុះផ្ទះជួលមួយខែប៉ុន្មាន ផ្ទះជួលមួយខែ300អីហ្នឹងហើយសល់200ទៀតចំណាយក្នុងផ្ទះបងឯងគិតមើលទឹកភ្លើងហើយហូបចុកវាមិនអស់បាត់អី